រៃមិត្តជាទីមេត្រីនៅស្រុកខ្មែរយើងទេកូនកំឡោះបងប្អូនបង្កើតស្នើកូនក្រមុំជាកូនភ្លោះរៀបការថ្ងៃតែមួយក្នុងរោងជ័យតែមួយនេះគឺជារឿងដ៏កម្រនិងគួរឲ្យចាប់អារម្មណ៍មួយខណៈកូនកំឡោះជាបងប្អូនបង្កើតស្នើកូនក្រមុំភ្លោះរៀបការថ្ងៃតែមួយក្នុងរោងជ័យតែមួយក្រោយពីស្គាល់គ្នាតាមរយៈ Facebook អស់រយៈពេលជាង1ឆ្នាំនោះពិធីមង្គលការដ៏ចម្លែកនិងកម្រមាននេះបានធ្វើឡើងនៅគេហដ្ឋានខាងប្រុសនៅខេត្តប៉ៃលិនដោយសារតែខាងកូនស្រីមានម្ដាយជាស្ត្រីមេម៉ាយក្រខ្សត់ឪពុកខាងកូនប្រុសទាំងពីរមានឈ្មោះហាមចន្ទរាអាយុ57ឆ្នាំនិងប្រពន្ធមានឈ្មោះថាម៉ៅសុចន្ទនារស់នៅក្នុងភូមិអន្លង់រក្សាឃុំស្ទឹងត្រង់ស្រុកសាលាក្រៅខេត្តប៉ៃលិនបានឲ្យដឹងថាមុនដំបូងពួកគេបានស្គាល់គ្នាតាមរយៈការលេង Facebookគណៈកូនប្រុសទាំងពីរនាក់របស់ខ្លួនកំពុងធ្វើការនៅប្រទេសថៃក្រោយមកកូនប្រុសម្នាក់ក៏សុខចិត្តត្រឡប់មកពីប្រទេសថៃដើម្បីទៅលេងផ្ទះខាងកូនក្រមុំហើយក៏ចាប់ចិត្តស្រឡាញ់កាន់តែខ្លាំងរួចកូនប្រុសច្បងរបស់គាត់រៀបការជាមួយនឹងកូនភ្លោះបងហើយកូនប្រុសប្អូនរៀបការជាមួយនឹងកូនភ្លោះប្អូនមានន័យថាបងយកបងប្អូនយកប្អូនប្រភពបានបន្តទៀតថាកូនកំឡោះគាត់ដែលរៀបការក្នុងថ្ងៃតែមួយនៅពេលនេះគឺទី1មានឈ្មោះថារាច័ន្ទរក្សាអាយុ20ឆ្នាំកូនទី2មានឈ្មោះថារាច័ន្ទខំឈិតអាយុ18ឆ្នាំរីឯកូនក្រមុំភ្លោះទី1មានឈ្មោះថាម៉ាប់ផូលីអាយុ18ឆ្នាំទី2មានឈ្មោះម៉ាប់ផូឡាអាយុ18ឆ្នាំដូចគ្នាមានស្រុកកំណើតនៅចំណុចប្រឡាយ70ក្នុងភូមិគោកត្របឃុំតាមើនស្រុកថ្មគោលខេត្តបាត់ដំបងដោយម្ដាយមានឈ្មោះកុយចន្ទធូជាស្ត្រីមេម៉ាយឪពុកកូនកំឡោះពីរនាក់បងប្អូនបង្កើតបានបន្តទៀតថាក្រោយពេលដណ្ដឹងរួចមិនទុកយូរនោះទេដោយលោកបានរៀបចំកម្មវិធីផ្សំផ្គុំឲ្យកូនទាំងពីរគូនៅឯផ្ទះរបស់ខ្លួនដោយម្ដាយខាងស្រីមានការយោគយល់ហើយយកថ្លៃទឹកដោះតែកូនម្នាក់ត្រឹម500ដុល្លារប៉ុណ្ណោះចានេះគឺជារឿងដ៏កម្រខ្លាំងមែនទែនដោយគឺជាពិធីមង្គលការមានកូនកំឡោះ2និងកូនក្រមុំ2ដោយកូនកំឡោះគឺជាបងប្អូនបង្កើតនឹងគ្នាហើយឯកូនក្រមុំវិញពួកគាត់ទាំងពីរនាក់គឺជាកូនភ្លោះឃើញថាប្លែកភ្នែកខ្លាំងមែនទែនកំពុងតែល្បីនៅក្នុងបណ្ដាញសង្គមចាអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា